បងអេចាប់ពីពេលហ្នឹងតើយើងបាយគ្នាអូព្រោះឥឡូវអឹមមានសង្សារថ្មីហើយគេអាចរកគ្រប់យ៉ាងអូនបានទៀតបងដឹងថាបងក្របងសុំនឹងអូនទេតែមិននឹងអូនទៅបងសុំរឿងមួយបានអត់អូខេទូរស័ព្ទបងម៉ែណាញុំតោះហើយឈប់ធ្វើជាណៃចុះពេលដែលយើងស្គាល់គ្នា3ខែអូនខ្ចីបង 7,000 ដុល្លារ